បើដឹងថាគេមានសង្សារឬម្ចាស់ចិត្តហើយតើគួរបន្តឬក៏បញ្ឈប់ចិត្តស្រឡាញ់គេត្រឹមនឹងឲ្យស្រឡាញ់គឺវាងាយណាស់តែបើឲ្យកាត់ចិត្តឈប់ស្រឡាញ់វិញនោះវាគឺជារឿងមួយដ៏ពិបាកធ្វើបំផុតព្រោះចិត្តដែលស្រឡាញ់ហួសហើយគឺមិនងាយនឹងកាត់ចិត្តបានងាយៗនោះឡើយគ្មានអ្នកណាប្រាប់ឲ្យខ្លួនឯងទៅស្រឡាញ់អ្នកដែលគេមានម្ចាស់ឬមានសង្សារហើយនោះទេតែពេលខ្លះជ្រោះចិត្តស្រឡាញ់ហើយទើបដឹងថាការប៉ັດគេនោះមានម្ចាស់មានសង្សាររួចទៅហើយហើយពេលខ្លះទៀតដឹងហើយឮហើយថាគេមានសង្សារមានដៃគូតែចិត្តដែរស្រឡាញ់ភ្លាមៗប្រកាសជាមិនអាចត្រៀមទុកមុនបាននោះទេតែពាក្យគេច្រើននិយាយថាប្តីប្រពន្ធការហើយមានកូននៅអាចលែងគ្នាគូដណ្ដឹងភ្ជាប់ពាក្យហើយនៅតែអាចផ្ដាច់ពាក្យបានចុះត្រឹមជាសង្សាររឿងអីបែកគ្នាមិនបាននោះអញ្ចឹងហើយប្រកាសជាត្រូវបន្តស្រឡាញ់ដើម្បីរងចាំថ្ងៃគេបែកគ្នាមែនទេមិនអាចទេចាំគេបែកគ្នាដោយកាប់បំពង់រងចាំទឹកភ្លៀងមិនព្រោះមានទាំងចិត្តបន់ឲ្យគេបែកគ្នាទៀតបាបកម្មណាស់គុំធ្វើជាមនុស្សចាំតែបំបែកបំបាក់អ្នកដទៃអីប៉ុន្តែបើឲ្យកាត់ចិត្តឈប់ស្រឡាញ់ហើយដើរចេញនោះសួរថាធ្វើបានទេបើស្រឡាញ់តិចតិចឬគ្រាន់តែជាអារម្មណ៍មួយឆាវប្រហែលជាមិនពិបាកឡើយតែបើជ្រុលស្រឡាញ់ខ្លាំងហើយហើយឲ្យកាត់ចិត្តនោះវាពិតជាពិបាកសួរថាតើមានមនុស្សប៉ុន្មានអ្នកអាចធ្វើបានដូច្នេះចង់បន្តឬក៏បញ្ឈប់គិតមើលខ្លួនឯងទៅជួនកាលកលតិសៈកម្មជំពាក់ចិត្តវាស្ថិតក្នុងពេលផ្សេងគ្នាដូច្នេះការសម្រេចចិត្តរបស់មនុស្សយើងក៏មិនដូចគ្នាដែរ